នៅចំពោះមុខស្មៅអឺថ្ងៃនេះជាថ្ងៃខួបរបស់អឺម៉ែសេះអឺម៉ែសេះគឺគាត់មានចំណែកធំកាន់តែធំមែនតើនៅក្នុងការប្រម៉ូទឥឡូវខ្ញុំទៅណាមកណាគេ fan ពិសេសច្រើនជាងខ្ញុំទៀតខ្ញុំនិយាយមែនអញ្ចឹងអឺលយហ៎ ហើយអៀនណា អឺខ្ញុំធ្លាប់សន្យាមួយម៉ាសេះហ៎អឺនៅកាលពីប្រហែលឆ្នាំមុនឯ4 5ឆ្នាំមុនខ្ញុំក៏បានសន្យាមួយគាត់ថាសេះអឺបើសិនជាថ្ងៃណាមួយអញជោគជ័យថ្ងៃណាអញសល់លុយច្រើនណាផ្ទះហ្នឹងគឺអញនឹងបង់ផ្ដាច់ឲ្យថ្ងៃហ្មងឥឡូវថ្ងៃនេះគឺខ្ញុំអាចបំពេញតាមពាក្យសន្យាឲ្យស្អាតណាខ្ញុំគិតថានេះគឺជាកាដូថ្ងៃខួបកណ្ដាលដ៏ស័ក្តិសមបំផុតដែលសេះគួរតែទទួលបានពីព្រោះថាច្រើនឆ្នាំហើយដែលគាត់រួមដំណើរជាមួយខ្ញុំអឺមច្រើនឃ្លីបមែនតើដែលគាត់បានថតជាមួយខ្ញុំហើយគាត់ពិតជាមានសមត្ថភាពប៉ុន្តែគ្រាន់តែវាអត់ដឹងខ្យល់អីទេកូនហ្នឹង ហើយខ្ញុំអត់ចង់ឲ្យគេនិយាយថាអូមីសេះនៅមួយប្រពៃឌីយូអត់មានសល់អីធៀបពិតវាអត់សល់អីមែនវាអត់សល់អីទេអញ្ចឹងអឺផ្ទះនេះអាចនិយាយបានថាជាកាដូជាទ្រព្យគេអកឲ្យវាថ្ងៃក្រោយវាចង់លក់ឲ្យលុយប្រុសអីអាហ្នឹងក៏ជាជាតាមយថាកម្មវាអញ្ចឹងទៅអើអូយរងបងផ្ទះមួយនេះ សើច សាលុយបើបងចា អូអូមានពីអីនិយាយអូន អូយខ្ញុំមានពាក្យអីនិយាយស្វឹងនេះអូយបើមកខ្លាំងអូយផឹកអុយផឹកមកមីក្បឿមិញផឹកតែឯងហ្មង មីក្បឿដល់គេឡើងជួងវ៉ាវគេផឹក អូយមានអត់មានអីអរគុណច្រើនមានអរគុណប្តីខ្លាំងមែនតើតែបើខ្ញុំដូចជាម្ដាយទី2ចឹងនិយាយមែន ឡាគេជាម្ដាយកែជាម្ដាយឬក៏ប្តីជាម្ដាយ ទេ គាត់ទេ និយាយមែនណាប្តីដូចជាម្ដាយទី2បង អូស្មានថ្ងៃជាម្ដាយ អត់ទេមានមកពីណាតាំងអរគុណប្តីមែនតើដូចជាម្ដាយទី2របស់ខ្ញុំជាមួយនឹងម៉ាក់អូយមែនណាមានក្តីស្រឡាញ់ផ្ដល់ខ្ញុំមកច្រើនខ្លាំងមែនតើខ្ញុំមានគាត់មកអូយខ្ញុំនិយាយមែនមានអូយវិលមកខ្លាំងនេះនិយាយមែន ឥឡូវថ្ងៃនិយាយចេញពីចិត្តអើអញមានអារម្មណ៍ស្វឹងស្វឹង អញនិយាយចេញពីចិត្តថា អើចេញពីចិត្តអើអញឃើញស្វឹង អញវិលមកខ្ញាល់ហើយនេះអូអើយអរគុណប្តីទៅប៉ុណ្ណឹងអរគុណអ្នកទាំងអស់គ្នាដែលបានស្រឡាញ់ចិត្តខ្ញុំហើយក៏ខ្ញុំពីដំបូងមកក៏ខ្ញុំអឺកូហ្វេនម៉ុងឌីដែរខ្ញុំអឺមើលវីដេអូគាត់តាំងពីដើមមកហើយទៅពេលហើយក៏បានថតវីដេអូមួយគាត់ទៀតអរគុណប្តីមែនតើដែលបានស្រឡាញ់អូន អរគុណ នេះគេចាស់ នៅចំពោះ